សួស្តីប្រិយមិត្ត POA ជាទីគោរពនិងជាទីរាប់អានពីរដ្ឋធានី Washington ខ្ញុំពុយរិស័យនិងក្រុមផ្សាយជាខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកនាងកញ្ញាដែលស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់ VOA នៅយប់ថ្ងៃអង្គារទី13មីនាឆ្នាំ2018លំដាប់តទៅនេះលោកឈឹមសុមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានអន្តរជាតិប្រធានាធិបតីត្រឹមដកលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Rex Tillerson ឲ្យចេញពីតំណែងហើយដាក់លោកនាយក CIA Pompeo ឲ្យជំនួសលោក Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកថាការវាយប្រហាររបស់រុស្ស៊ីលើទឹកដីអង់គ្លេសគឺជាទង្វើអាក្រក់បំផុតលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសបានមានប្រសាសន៍ថាមានទំនោរខ្លាំងថារុស្ស៊ីនៅពីក្រោយការវាយប្រហារលើអតីតចាប់រ៉ូរុស្ស៊ីម្នាក់ក្នុងប្រទេសអង់គ្លេសអង់គ្លេសកំណត់ឲ្យរុស្ស៊ីឆ្លើយតបរឿងបំពុលចារអតីតចារកម្មរុស្ស៊ីនៅត្រឹមពាក់កណ្ដាលយប់ថ្ងៃអង្គារនេះគណៈកម្មាធិការរៀបចំការបោះឆ្នោតនៃប្រទេសកម្ពុជាស្នើឲ្យមានអ្នកសង្កេតការរបស់អង្គការសហប្រជាជាតិដើម្បីឃ្លាំមើលការបោះឆ្នោតលោកខងពុធាអ្នកនាំពាក្យរបស់កោជបថ្លែងថាហើយកោជបក៏ស្នើសុំឲ្យលោកស្រីរណាស្មីតនឹងដាក់តំណាងសង្កេតការរបស់ខ្លួនឬក៏ដាក់អូហ្វីសរបស់ខ្លួននៅទីស្នាក់ការកោជបនេះឯងតែម្ដងបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំអកសហរដ្ឋអាមេរិកចំពោះរឿងប្រាក់បំណុលជាង500លានដុល្លារពីសម័យលោកលន់ណុលក្រុមគូសាលោកសាស្ត្រាចារ្យដែលត្រូវវងមនុស្សវាយដំបានដាក់ពាក្យបណ្ដឹងរកយុត្តិធម៌គូសាខ្មែរអាមេរិកមួយកំពុងប្រឹងប្រែងតស៊ូតាមផ្លូវច្បាប់ដើម្បីស្វាមីអាចរស់នៅក្នុងសហរដ្ឋអាមេរិកបន្តក្រោយការបណ្ដឹងការរកបណ្ដឹងចេញពីសហរដ្ឋអាមេរិកសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងអស់ក្រោយព័ត៌មានអន្តរជាតិដែលលោកឈឹមសុមេតនិងលោកភីសុភាណានាំមកជូននៅពេលនេះសូមជួយលោកទាំងពីរអរគុណនៅខែអង្គារនេះប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយថាលោកបានដាក់លោក Mike Pompeo នាយកទីភ្នាក់ងារស៊ើបការសម្ងាត់សហរដ្ឋអាមេរិក CIA ឲ្យកាន់តំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកជំនួសលោករដ្ឋមន្ត្រីការបរទេសអាមេរិក Rex Tillerson ហើយបានតែងតាំងលោក Regina Haspel ឲ្យដឹកនាំ CIA លោកត្រឹមបាននិយាយនៅក្នុង Twitter ថាលោក Mike Pompeo នាយក CIA នឹងក្លាយទៅជារដ្ឋមន្ត្រីការបរទេសថ្មីរបស់យើងលោកនឹងធ្វើការដោយល្អអស្ចារ្យសូមអរគុណលោក Rex Tillerson សម្រាប់ការបំពេញការងាររបស់លោកលោក Regina Haspel នឹងក្លាយជានាយិកាថ្មីរបស់ CIA ហើយជាស្ត្រីទី1ត្រូវជ្រើសរើសឲ្យកាន់តំណែងនេះសូមសរសើរអ្នកទាំងអស់គ្នាអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោកស្រីនាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសបាននិយាយថាមានទំនោរខ្លាំងថាប្រទេសរុស្ស៊ីនៅពីក្រោយការវាយប្រហារលើអតីតចាប់រ៉ូម៉ាណានិងកូនស្រីលោកដែលស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅក្នុងមន្ទីរពេទ្យមួយកន្លែងនៅក្រោយប៉ះពាល់សារធាតុមួយធ្វើឲ្យខូចប្រព័ន្ធសរសៃប្រសាទក្នុងពេលជាមួយសប្តាហ៍មុននេះនៅក្នុងទីក្រុង Salisbury នៅប៉ែកខាងត្បូងនៃប្រទេសអង់គ្លេសពួកអ្នកជំនាញខាងអាវុធជីវសាស្ត្រនៅអាវុធគីមីបានធ្វើការពេញ24ម៉ោងនៅឯកន្លែងនៃការវាយប្រហារនោះកាលពីថ្ងៃទី4ខែមីនាប្រឆាំងនឹងលោក Sergei Skripal អតីតចាប់រ៉ូរុស្ស៊ីនិងកូនស្រីលោកឈ្មោះ Julia លោករដ្ឋមន្ត្រីសំតោសលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May បានមានប្រសាសន៍ប្រាប់ពួកសមាជិកសភាអង់គ្លេសកាលពីថ្ងៃច័ន្ទថានៅពេលនេះពួកអ្នកជំនាញទាំងនេះបានដឹងថាសារធាតុត្រូវប្រើប្រាស់ក្នុងការវាយប្រហារនោះស្ថិតនៅក្នុងក្រុមមួយនៃសារធាតុបំផ្លាញសរសៃប្រសាទសម្រាប់ប្រើប្រាស់ដោយកងយោធាដែលគេស្គាល់ថា Novichok លោកសេនយុរដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសបានមានប្រសាសន៍ថាការវាយមុនប្រទេសរុស្ស៊ីបានផលិតសារធាតុនេះហើយនៅតែអាចផលិតបានតទៅទៀតប្រវត្តិរុស្ស៊ីក្នុងការធ្វើកិច្ចកម្មឧបត្ថម្ភចុងផ្ដើមដោយរដ្ឋនឹងការស្ទង់ប៉ាន់មើលរបស់យើងថាអាញាធររុស្ស៊ីយល់ឃើញថាជាអ្នករត់ចោលជួខ្លះជាទីដៅត្រឹមត្រូវតាមច្បាប់សម្រាប់ការធ្វើជាតិរដ្ឋបាលសន្មត់ថាជាការមានទំនោរខ្លាំង
ថាប្រទេសរុស្ស៊ីជាអ្នកទទួលខុសត្រូវដល់សកម្មភាពប្រឆាំងនឹងលោក Sergei Skripal និងកូនស្រីលោកឈ្មោះ Yulia Skripal កាលពីថ្ងៃច័ន្ទម្សិលមិញរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Rex Tillerson បានគាំទ្រការអាងរបស់នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រី Theresa May ដែលថារដ្ឋាភិបាលរុស្ស៊ីគឺជាអ្នកវាយប្រហារលើអតីតចារកម្មរុស្ស៊ីនៅក្នុងប្រទេសអង់គ្លេសដោយលោកបាននិយាយថារឿងនេះនឹងជំរុញឲ្យមានការឆ្លើយតបជាក់ជាមិនខានលោក Tillerson បាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញនៅពេលលោកធ្វើដំណើរទៅកាន់ប្រទេសកាប់វែដែលជាប្រទេសដីកោះនៅទ្វីបអាហ្វ្រិកយ៉ាងដូចនេះថានេះគឺជាទង្វើដ៏អាក្រក់ជាទីបំផុតរឿងនេះគឺកើតឡើងចេញពីរុស្ស៊ីយ៉ាងពិតប្រាកដលោក Tillerson បាននិយាយដូចនេះតាមទូរស័ព្ទជាមួយនឹងរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Boris Johnson ភ្លាមៗបន្ទាប់ពីលោកបានចាកចេញពីប្រទេសនីស៊ីរីយ៉ាលោក Tillerson បញ្ចប់ដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃរបស់លោកទៅកាន់ទ្វីបអាហ្វ្រិកកាលពីថ្ងៃច័ន្ទម្សិលមិញលោកស្រី Theresa May បានបញ្ជាក់យ៉ាងច្បាស់ថាអតីតភ្នាក់ងារចារកម្មរបស់រុស្ស៊ីលោក Sergei Skripal នឹងកូនស្រីរបស់លោកត្រូវបានគេបំពុលដោយសារធាតុពុលមួយប្រភេទដែលផលិតឡើងនៅក្នុងប្រទេសរុស្ស៊ីលោកស្រីបានបន្ថែមទៀតថាទង្វើនេះស្មើនឹងការប្រើអាវុធគីមីលើទឹកដីរបស់ចក្រភពអង់គ្លេសដូចនេះដែររដ្ឋាភិបាលរុស្ស៊ីបានជំទាស់ទៅនឹងការអះអាងរបស់លោកស្រី Theresa May ដោយបានលើកឡើងថានេះគឺជាយុទ្ធនាការនយោបាយមួយទៀតដែលផ្អែកលើការបង្កហេតុកាលពីថ្ងៃច័ន្ទទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកបាននិយាយថារដ្ឋាភិបាលក្រុង Washington បដិញ្ញាថែរក្សាគោលនយោបាយដាក់គំនិតសកលខ្លាំងបំផុតរបស់ខ្លួនលើប្រទេសកូរ៉េខាងជើងដែលមានគោលដៅធ្វើកំឲ្យប្រទេសនេះមានអាវុធបរិមាណលោកឧត្តមសេនីយ៍ H.R. McMaster បានថឹកនៅក្នុងបរិយាកាសញូវយ៉កដើម្បីនិយាយត្រុសត្រុសប្រាប់ពួកឯកអគ្គរដ្ឋទូតរបស់ប្រទេស15ជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងឯកអគ្គរដ្ឋទូតនៃប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងផងដែរលោកបានថ្លែងប្រាប់ពួកអ្នកកាសែតនៅពេលបន្ទាប់មកថារបៀបដោះស្រាយរបស់រដ្ឋបាលអាមេរិកនេះរួមជាមួយការដាក់ទណ្ឌកម្មខ្លាំងក្លារបស់អន្តរជាតិបាននាំឲ្យមានការឈានលឿនលោក McMaster បានមានប្រសាសន៍ថាលោកប្រធានាធិបតីត្រឹមបានប្រាប់ខ្ញុំឲ្យអរគុណក្រុមប្រឹក្សាសន្តិសុខដល់ឯកភាពនឹងការបដិញ្ញារបស់ពួកគេដែលនាំឲ្យនៅពេលនេះយើងស្ថិតនៅក្នុងនៅត្រង់ចម្រិតមួយដែលយើងអាចរកឲ្យបាននៅដំណោះស្រាយខាងការទូតមួយដើម្បីធ្វើកុំឲ្យឧបទ្វីបកូរ៉េមានអាវុធបរិមាណដូច្នេះយើងបដិញ្ញាស្ថិតនៅក្នុងទិសដៅនេះលោក McMaster បានថ្លែងថាលោកបាននិយាយត្រុសត្រុសប្រាប់ពួកឯកអគ្គរដ្ឋទូតទាំងនេះអំពីបំណងរបស់សហរដ្ឋអាមេរិកក្នុងការបង្កើនយុទ្ធនាការគំនាបសកាត់លើប្រទេសកូរ៉េខាងជើងចក្រភពអង់គ្លេសកំណត់ឲ្យរដ្ឋាភិបាលរុស្ស៊ីនៅត្រឹមពាក់កណ្ដាលយប់ថ្ងៃអង្គារនេះដើម្បីឲ្យពន្យល់អំពីថាតើហេតុអ្វីបានជាសារធាតុពុលដែលផលិតនៅប្រទេសរុស្ស៊ីត្រូវបានប្រើដើម្បីបំពុលអតីតចារកម្មរបស់រុស្ស៊ីលោក Sergei Skripal និងកូនស្រីរបស់លោកនៅក្នុងក្រុងតូចមួយនៅភាគខាងត្បូងប្រទេសអង់គ្លេសរដ្ឋាភិបាលអង់គ្លេសអន្តរជាតិចង់បានការឆ្លើយតបពីរុស្ស៊ីលើបញ្ហានេះរដ្ឋាភិបាលអង់គ្លេសក៏កំពុងតែប្រមូលការគាំទ្រពីសម្ព័ន្ធមិត្តបច្ចឹមប្រទេសនានារបស់ខ្លួនផងដែរហើយប្រសិនបើចាំបាច់ពួកគេនឹងប្រើមាត្រាទី5របស់ធម្មនុញ្ញអង្គការអូតង់ដែលចែងអំពីការការពាររួមគ្នានៅក្រមច្បាប់អន្តរជាតិប្រទេសណាមួយដែលជាអ្នករងគ្រោះនៅក្នុងការប្រើកម្លាំងខុសច្បាប់របស់ប្រទេសមួយទៀតគឺមានសិទ្ធិតបតទៅវិញបានអគ្គលេខាធិការអង្គការអូតង់លោក Jens Stoltenberg បាននិយាយថាការប្រើសារធាតុពុលណាមួយគឺជាទង្វើដែលអាក្រក់នឹងមិនអាចទទួលយកបានជាដាច់ខាតចក្រភពអង់គ្លេសគឺជាសម្ព័ន្ធមិត្តដ៏មានតម្លៃបំផុតរបស់អង្គការអូតង់ហើយអង្គការអូតង់មានការព្រួយបារម្ភជាខ្លាំងចំពោះហេតុការណ៍នេះនៅក្នុងកម្មវិធីផ្សាយរបស់ VOA ជាបន្តបន្ទាប់នៅយប់ថ្ងៃអង្គារទី13មីនាឆ្នាំ2018នេះសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ដូចតទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៃប្រទេសកម្ពុជាស្នើឲ្យមានអ្នកសង្កេតការរបស់អង្គការសហប្រជាជាតិដើម្បីឃ្លាំមើលការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំអកសហរដ្ឋអាមេរិកចំពោះរឿងប្រាក់បំណុលជាង500លានដុល្លារពីសម័យលោកលន់នល់
ក្រុមគ្រូសាលោកសាស្ត្រាចារ្យដែលត្រូវវងមនុស្សវាយដំបានដាក់ពាក្យបណ្ដឹងរកយុត្តិធម៌ហើយនៅក្នុងកម្មវិធី30នាទីចុងក្រោយសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍មួយស្ដីពីគ្រួសារខ្មែរអមេរិកាំងមួយកំពុងប្រឹងប្រែងតស៊ូតាមផ្លូវច្បាប់ដើម្បីឲ្យស្វាមីអាចរស់នៅក្នុងសហរដ្ឋអាមេរិកជាបន្តក្រោយមានការរកបណ្ដឹងចេញពីសហរដ្ឋអាមេរិកហើយនឹងសេចក្តីរាយការណ៍មួយទៀតពីនិតមើលផលប៉ះពាល់ដែលអាចកើតមានឡើងបន្ទាប់ពីការដាក់ពន្ធលើដែកថែបដែលនាំចូលមកលក់នៅក្នុងសហរដ្ឋអាមេរិកមន្ត្រីអ្នកនាំពាក្យរបស់គណៈកម្មាធិការរៀបចំការបោះឆ្នោតនៃប្រទេសកម្ពុជាបានស្នើឲ្យអ្នកស្រី Rona Smith ប្រធានពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុករឿងសិទ្ធិមនុស្សនៅកម្ពុជាឲ្យចាត់តំណាងរបស់ខ្លួនទៅធ្វើការនៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះឬក៏បង្កើតការិយាល័យនៅក្នុងបរិវេណនៃស្នាក់ទីស្នាក់ការកណ្ដាលគណៈកម្មាធិការបោះឆ្នោតនេះតែម្ដងដើម្បីឃ្លាំមើលដំណើរការរៀបចំការបោះឆ្នោតនៅពេលខាងមុខការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាមិនអាចបញ្ជាក់ថាមានការចាត់តំណាងរបស់អង្គការសហប្រជាជាតិឲ្យទៅធ្វើការនៅកូជូបនោះទេលោកហួររស្មីនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូជូបបានស្នើឲ្យអ្នកស្រី Rona Smith ចាត់ឲ្យតំណាងរបស់អង្គការសហប្រជាជាតិបង្កើតការិយាល័យនៅស្នាក់ការកណ្ដាលរបស់កូជូបដើម្បីឃ្លាំមើលការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យកូជូបលោកហងពុធាអ្នកនាំពាក្យរបស់កូជូបបានប្រាប់ក្រុមអ្នកកាសែតក្រោយជំនួបរវាងលោកសឹកប៊ុនហុកប្រធានកូជូបនិងអ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិថាទោះបីមានប្រទេសមួយចំនួនបានដកការគាំទ្រពីកូជូបក៏ដោយក៏អ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិផ្សេងទៀតនឹងចូលរួមឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាលោកថាជាតម្រូវការចាំបាច់សម្រាប់ការឃ្លាំមើលដំណើរការបោះឆ្នោតនេះកូជូបបានស្នើឲ្យអង្គការសហប្រជាជាតិដាក់តំណាងខ្លួនឲ្យធ្វើការនៅកូជូបឬបង្កើតការិយាល័យនៅទីសាខាកណ្ដាលរបស់កូជូបលោកហងពុធាបានថ្លែងយ៉ាងដូចនេះជាការចាំបាច់ខាងមុខយើងអាចនិយាយបានថានឹងមានអ្នកសង្កេតការណ៍ជាតិផងអន្តរជាតិផងបាទហើយកូជូបក៏ស្នើសុំឲ្យលោកស្រី Rona Smith នឹងដាក់តំណាងសង្កេតការណ៍របស់ខ្លួនឬក៏ដាក់ office របស់ខ្លួននៅទីស្នាក់ការកូជូបនេះឯងតែម្ដងបាទ VOA ព្យាយាមសុំការអធិប្បាយបន្ថែមពីលោកហងពុធាតែទូរស័ព្ទលោករោគ្មានអ្នកទទួល VOA ក៏មិនអាចសុំការអធិប្បាយពីលោកសឹកប៊ុនហុកប្រធានកូជូបនិងលោកដឹមសវណ្ណរំអ្នកនាំពាក្យរបស់កូជូបមួយរូបទៀតផងដែរការស្នើរបស់កូជូបបានធ្វើឡើងនៅគ្រាដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសដកការគាំទ្ររបស់ពួកគេពីកូជូបបន្ទាប់ពីការបង្ក្រាបខាងនយោបាយរបស់រដ្ឋាភិបាលមកលើគណៈបកប្រឆាំងសង្គ្រោះជាតិសហគមន៍អន្តរជាតិនិងអ្នកឃ្លាំមើលការវិវត្តនយោបាយនៅកម្ពុជាបានដាក់មន្ទិលលើការបោះឆ្នោតនាពេលខាងមុខរបស់កម្ពុជានឹងថាលទ្ធិប្រជាធិបតេយ្យកំពុងតែដើរថយក្រោយវិលរកប្រទេសគ្រប់គ្រងដោយឯកបកទោះយ៉ាងណាក៏ដោយអ្នកស្រី Rona Smith តំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាមិនបានលើកឡើងពីសំណើរបស់កូជូបដែលបានស្នើអង្គការសហប្រជាជាតិចាត់តំណាងឬបង្កើតការិយាល័យនៅទីស្នាក់ការកណ្ដាលកូជូបថ្លែងទៅកាន់ការចោទសួរសំណួររបស់អ្នកកាសែតក្រោយជំនួបរវាងកូជូបនិងអ្នកស្រីនៅថ្ងៃអង្គារនេះអ្នកស្រីបានឥដឹងថាកូជូបបានធ្វើបច្ចុប្បន្នភាពពីដំណើរការបោះឆ្នោតប្រសិទ្ធិនឹងការរៀបចំការបោះឆ្នោតនៅពេលបន្ទាប់ទៀតនៅពេលដែលអ្នកកសែតសួរថាតើអ្នកស្រីមានការបារម្ភចំពោះការបោះឆ្នោតជាតិនៅពេលខាងមុខនេះដែរឬទេអ្នករាយការណ៍ពិសេសរូបនេះបានថ្លែងថា I think the NEC has a role to play ខ្ញុំគិតថា NEC មានតួនាទីក្នុងការធានាថាគណៈបកទាំងអស់នោះដែលបានចុះបញ្ជីបេក្ខជនរបស់ពួកគេរួចហើយអាចចូលរួមដោយសេរីនិងត្រូវបានលើកទឹកចិត្តឲ្យចូលរួមព្រឹត្តិការណ៍អ្វីក៏ដោយនៅក្នុងការបោះឆ្នោតក្នុងខែកក្កដាតាមព័ត៌មានសង្ខេបខ្លីៗដែលបានបង្ហោះនៅលើគណនី Facebook របស់ OHCHR បានស្រង់ប្រសាសន៍អ្នកស្រី Smith ពាក់ព័ន្ធនឹងបញ្ហាការបោះឆ្នោតតាមនៃដើមថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានតួនាទីយ៉ាងសំខាន់ក្នុងការធានាថាការបោះឆ្នោតថ្នាក់ជាតិត្រូវធ្វើឡើងដោយតម្លាភាពលោក Simon Walker តំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហៅកាត់ថា OHCHR បានបញ្ជាក់ VOA នៅល្ងាចថ្ងៃអង្គារនេះពាក់ព័ន្ធការចាត់តំណាងរបស់អ
អង្គការសហប្រជាជាតិឲ្យទៅធ្វើការនៅកូជូបថា OHCHR និងពិចារណាលើការស្នើសុំផ្លូវការណាមួយជាជំនួយបច្ចេកទេសពីការិយាល័យនេះដោយយោងទៅលើសមត្ថភាពធនធាននិងអាណត្តិរបស់ការិយាល័យសិទ្ធិមនុស្សនេះការបែងចែកអាសនៈសភាគណៈបកសង្គ្រោះជាតិក៏បានថិតក្នុងរបៀបវិរៈនៃដំណើរទស្សនកិច្ចរបស់អ្នកស្រី Smith នៅថ្ងៃអង្គារនេះនៅក្នុងជំនួបរបស់អ្នកស្រីជាមួយលោកហេងសំរិនប្រធានរដ្ឋសភាកម្ពុជាក្នុងទីក្រុងភ្នំពេញនៅថ្ងៃទី13ខែមិថុនាឆ្នាំ2018នេះអ្នកស្រីបានសូមឲ្យសភាកម្ពុជាពិនិត្យឡើងវិញថាច្បាប់ទាំងឡាយដែលបានតាក់តែងឡើងនាំដល់ការបែងចែកអាសនៈសភានេះត្រូវបានធ្វើឡើងដោយផ្អែកទៅតាមច្បាប់សិទ្ធិមនុស្សអន្តរជាតិឬយ៉ាងណានេះបើយោងតាមព័ត៌មានសង្ខេបខ្លីៗដែលបានបង្ហោះនៅលើគណនី Facebook OHCHR គណនី Facebook របស់ OHCHR បានបញ្ជាក់ថែមក្នុងន័យដើមថាបន្ទាប់មកអ្នកស្រីបានពិភាក្សាជាមួយសមាជិកជាន់ខ្ពស់នៃរដ្ឋសភាអំពីការបែងចែកអាសនៈបន្ទាប់ពីមានការរំលាយគណៈបកសង្គ្រោះជាតិការលើកអភ័យឯកសិទ្ធិសភានិងតម្រូវការឲ្យច្បាប់ទាំងអស់ត្រូវតែផ្សព្វផ្សាយជាសាធារណៈត្រូវមានការពិគ្រោះយោបល់ជាសាធារណៈនិងពិនិត្យឡើងវិញសម្រាប់ភាពត្រូវគ្នារបស់ច្បាប់ទាំងនោះជាមួយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិកាលពីថ្ងៃច័ន្ទអ្នកស្រីរ៉ូណាស្មីតអ្នកជំនាញសិទ្ធិមនុស្សក៏បានជួបពិភាក្សាជាមួយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកគ្រប់គ្រងប្រទេសគឺគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបប្រជុំជាមួយលោកសខេងដែលជាឧបនាយករដ្ឋមន្ត្រីផងនោះអ្នករាយការណ៍ពិសេសបានថ្លែងក្នុងន័យដើមថាសេរីភាពនៃការបញ្ចេញមតិសេរីភាពបង្កើតសមាគមការជួបជុំដោយសន្តិវិធីនិងការចូលរួមផ្នែកនយោបាយគួរតែត្រូវពង្រីកមិនមែនត្រូវរដ្ឋបិទនោះទេក្នុងលទ្ធិប្រជាធិបតេយ្យសេរីពហុបកដោយដែលបានធានាដោយរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាអ្នកស្រី Smith នឹងបិទបញ្ចប់ទស្សនកិច្ចរយៈពេល10ថ្ងៃនៅកម្ពុជានៅថ្ងៃពុធខាងមុខនេះដោយអ្នកស្រីនឹងធ្វើសន្និសីទព័ត៌មានបង្ហាញពីលទ្ធផលនៃដំណើរស្វែងយល់ពីការគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោបាយនៅក្នុងប្រទេសកម្ពុជាជាលើកទី5នេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ពីបរាជ័យក្នុងការទាមទារឲ្យសហរដ្ឋអាមេរិកលុបបំណុលដែលកម្ពុជាជំពាក់តាំងពីរបបដឹកនាំរបស់លោកសេនាប្រមុខលន់នល់ជាច្រើនដងរួចមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តឌឺដងឲ្យសហរដ្ឋអាមេរិកដោយប្រើពាក្យសម្ដីធ្ងន់ធ្ងរជាបន្តបន្ទាប់អ្នកជំនាញផ្នែកនយោបាយលើកឡើងថាការថ្លែងរបស់លោកហ៊ុនសែនគឺជាការបង្ករឿងដើម្បីឲ្យអាមេរិកលុបបំណុលតែប៉ុណ្ណោះកញ្ញាកាន់វិជ្ជការរាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃអង្គារនេះបន្តឌឺដងរដ្ឋាភិបាលអាមេរិកពាក់ព័ន្ធនឹងបំណុលដល់កម្ពុជាជំពាក់ក្នុងរបបលន់នល់ដោយលោកបានប្រដូចបំណុលនោះថាអាមេរិកបានយកពូថៅឬញញួរវាយសំពងប្រជាជនខ្មែរហើយបែរជាទាមទារឲ្យកម្ពុជាសងថ្លៃញញួរការចំអករបស់លោកហ៊ុនសែនធ្វើឡើងបន្ទាប់ពីលោកនឹងរដ្ឋាភិបាលកម្ពុជាបរាជ័យក្នុងការទាមទារឲ្យសហរដ្ឋអាមេរិកលុបបំណុលនោះជាច្រើនដងគណៈទំនាក់ទំនងរវាងសហរដ្ឋអាមេរិកកម្ពុជាកំពុងមានភាពរកាំរកូសនិងស្របពេលដែលកម្ពុជាកំពុងងាកទៅជិតស្និទ្ធជាមួយប្រទេសចិនកុម្មុយនីក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់កំណាត់ផ្លូវជាតិលេខ1ប្រវែង4គីឡូម៉ែត្រក្នុងខណ្ឌច្បារអំពៅរាជធានីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាកម្ពុជាត្រូវការជំនួយនិងភាពជាដៃគូជាមួយមិត្តភ័ក្តិបរទេសប៉ុន្តែលោកថាកម្ពុជាត្រូវធ្វើជាម្ចាស់ជោគវាសនារបស់ខ្លួនដោយមិនត្រូវតោទន់ទៅលើការបង្ខំរបស់ប្រទេសណាមួយដោយអតីតកាលនោះទេលោកបន្ថែមថាក្នុងរបបលន់នល់កម្ពុជាបានជំពាក់បំណុលសហរដ្ឋអាមេរិកយ៉ាងច្រើនដែលបំណុលទាំងនោះបានបន្តរហូតមកដល់បច្ចុប្បន្នប៉ុន្តែលោកថាបំណុលនោះកើតឡើងដោយសារលោកលន់នល់ខ្ចីហើយឲ្យអាមេរិកទម្លាក់គ្រាប់បែកលើកម្ពុជាថ្លែងដោយមិនចំឈ្មោះតែសំដៅលើសហរដ្ឋអាមេរិកលោកហ៊ុនសែនមានប្រសាសន៍ក្នុងន័យដើមថាយើងជំពាក់បំណុលបរទេសមួយចំនួនតែមិនមែនបំណុលដែលយើងខ្ចីទេលន់នល់ជាអ្នកខ្ចីបានតែគេថាទិញក្របបែកទិញស្អីយកមកទម្លាក់នៅប្រទេសរបស់យើងអញ្ចឹងប្រៀបដូចជាអាយុយកអាយុមួយបបៃក្បាលយើងបន្តទៅថាប្រឡាក់អាយុអញសងលុយឲ្យអញទៀតនឹងជាការឈឺចាប់សម្រាប់យើងជាការឈឺចាប់សម្រាប់យើងអញ្ចឹងខ្មែរត្រូវតែធ្វើជាម្ចាស់ទៅលើជោគវាសនារបស់ខ្មែរមិនត្រូវតោទុនតាមរបៀបបង្ខំរបស់នារាមួយទេហើយបន្តរត់ខាធ្វើបតៃគឺដូចនេះបំណុលដល់កម្ពុជាជំពាក់សហរដ្ឋអាមេរិកក្នុងសម័យសាធារណរដ្ឋខ្មែររហូតមកទល់ពេលនេះគិតទាំងដើមទាំងចុងមានចំនួនជាង500លានដុល្លារសហរដ្ឋអាមេរិកលោកដាវីតជូសាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថារហូតមកដល់ពេលនេះ
សហរដ្ឋអាមេរិកមិនទាន់ទទួលបានការស្នើពីរដ្ឋាភិបាលកម្ពុជាដើម្បីជជែកលើបញ្ហាបំណុលដែលកម្ពុជាខ្ចីពាក់ព័ន្ធនឹងវិស័យកសិកម្មនាពេលនោះនៅឡើយលោកសរសេរក្នុងន័យដើមជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាសហរដ្ឋអាមេរិកនៅតែចង់រកដំណោះស្រាយចំពោះបំណុលកសិកម្មដែលកម្ពុជាជំពាក់សហរដ្ឋអាមេរិកมันមានការពិភាក្សាណាមួយអំពីបំណុលក្នុងឆ្នាំកន្លងមកទេប៉ុន្តែយើងត្រៀមខ្លួនចូលរួមពិភាក្សាគ្រប់ពេលជាមួយកម្ពុជានេះមិនមែនជាលើកទី1ទេដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឌឺដងឲ្យសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងបំណុលដល់កម្ពុជាជំពាក់ក្នុងរបបដែលដឹកនាំដោយលោកសេនាប្រមុខលន់នល់កាលពីដើមទសវត្សរ៍ទី70ក្នុងរយៈពេល70ឆ្នាំមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងទាមទារឲ្យសហរដ្ឋអាមេរិកលុបបំណុលដល់កម្ពុជាជំពាក់ដោយលោកចៅសហរដ្ឋអាមេរិកថាជាអ្នកជំរុញឲ្យមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុចេញពីអំណាចកាលពីឆ្នាំ1970លោកហ៊ុនសែនតែងលើកឡើងថាប្រសិនបើមិនមានការទម្លាក់សម្ដេចព្រះបាទនរោត្តមសីហនុទេនោះខ្មែរក្រហមក៏គ្មានឱកាសបានឡើងកាន់អំណាចហើយឈានដល់ការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរនិងធ្វើឲ្យកម្ពុជាធ្លាក់ក្នុងសង្គ្រាមស៊ីវិលជាច្រើនឆ្នាំបន្ទាប់មកនោះដែរបានចេញពីមូលហេតុទាំងនេះលោកហ៊ុនសែនបានស្នើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកជាពិសេសប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំពិចារណាលុបចោលបំណុលដែលអាមេរិកផ្ដល់ឲ្យរបបសាធារណរដ្ឋខ្មែរនាពេលនោះលើសពីនេះលោកហ៊ុនសែនក៏ធ្លាប់ទាមទារឲ្យសហរដ្ឋអាមេរិកទទួលខុសត្រូវផ្ដល់ជំនួយដល់កម្ពុជាសម្រាប់បម្រើដល់ការដោះមីននិងគ្រាប់មិនទាន់ផ្ទុះដែលបានបន្សល់ទុកតាំងពីសម័យនោះលោកហ៊ុនសែនចាត់ទុកថានេះជាការទទួលខុសត្រូវយ៉ាងហោចណាស់ផ្នែកសិលធម៌របស់សហរដ្ឋអាមេរិកចំពោះកម្ពុជាលោកអ៊ីសុផលសាស្ត្រាចារ្យផ្នែកកិច្ចការទូតនិងកិច្ចការពិភពលោកនៃមហាវិទ្យាល័យ Occidental រដ្ឋ California ប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកឬ email នារសៀលថ្ងៃអង្គារនេះថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបង្ហាញពីការបង្ករឿងដើម្បីឲ្យអាមេរិកលុបបំណុលប៉ុណ្ណោះលោកបន្ថែមថាកន្លងមកក្នុងរដ្ឋបាលអតីតប្រធានាធិបតីអូបាម៉ាសហរដ្ឋអាមេរិកបានបង្វែរបំណុលជាការផ្ដល់មូលនិធិអប់រំសម្រាប់វៀតណាមប៉ុន្តែលោកហ៊ុនសែននាពេលនោះបានបដិសេធមិនទទួលសម្រាប់កម្ពុជាដោយសារលោកហ៊ុនសែនបានស្ដាប់រដ្ឋាភិបាលទីក្រុងប៉េកាំងខ្លាំងពេកលោកអៀសុផលបន្ថែមក្នុងន័យដើមជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាវាមានប្រយោជន៍ច្រើនណាស់ក្នុងការនិយាយអំពីញយញួរនិងក្បាលដើម្បីរកបន្ទុកនយោបាយមានន័យថាគោលដៅប្រកាសគឺដើម្បីខ្លាយជាអ្នកបង្កហេតុជាជាងការផ្លាស់ប្ដូរឥឡូវនេះបន្ទាប់ពីធ្វើឲ្យខូចដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគ្មានអ្វីដែលត្រូវធ្វើជាងការបន្ទោសសហរដ្ឋអាមេរិកនិងបន្តស្រែកថាបដិវត្តពណ៌ញញួរបំណុលយើងគឺជាប្រជាធិបតេយ្យគ្មានអ្វីដែលត្រូវមើលនៅទីនេះជាដើមនោះទេថ្មីៗនេះក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិការបង្ក្រាបលើសង្គមស៊ីវិលនិងអង្គភាពព័ត៌មានឯករាជ្យនានាក្នុងប្រទេសកម្ពុជាសមាជិកប្រសិទ្ធិអាមេរិកកាំងដ៏មានឥទ្ធិពលចំនួន5នាក់មកពីគណៈបកធំធំទាំងពីរបានស្នើសេចក្តីព្រាងច្បាប់មួយដែលមានឈ្មោះថា Carry Act ក្នុងការដាក់ទណ្ឌកម្មជាច្រើនលើប្រទេសកម្ពុជាទណ្ឌកម្មទាំងនោះរួមមានការដាក់លក្ខខណ្ឌជំនួយការហាមមិនឲ្យជនដែលធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យចូលក្នុងសហរដ្ឋអាមេរិកការបង្កកទ្រព្យសម្បត្តិជនដែលធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យប្រឆាំងរលប្រកម្ចីនិងជំនួយពីស្ថាប័នអន្តរជាតិទៅកម្ពុជានឹងការហាមឃាត់ការលុបចោលបំណុលដល់កម្ពុជាជំពាក់សហរដ្ឋអាមេរិកជាង500លានដុល្លារផងដែររីឯការពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA សាស្ត្រាចារ្យសកលវិទ្យាល័យមួយរូបបានរងការវាយដំយ៉ាងដំណំពីសំណាក់អ្នកធ្វើដំណើរដែលបានចោទលោកថាបានបង្កគ្រោះថ្នាក់ចរាចរណ៍និងបើករថយន្តការពីថ្ងៃអាទិត្យនៅថ្ងៃអង្គារនេះកូនស្រីរបស់លោកបានដាក់ពាក្យបណ្ដឹងទាមទារឲ្យសមត្ថកិច្ចស្វែងរកជនពាក់ព័ន្ធទាំងអស់យកទៅដាក់ទោសនិងទាមទារសំណងជំងឺចិត្តចំនួន300,000 ដុល្លារកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍អំពីរឿងនេះពីរាជធានីភ្នំពេញកូនស្រីរបស់សាស្ត្រាចារ្យមួយរូបដែលរងការវាយប្រហារដោយអ្នកធ្វើដំណើរមួយក្រុមកាលពីថ្ងៃអាទិត្យបានប្តឹងតាមរយៈមេធាវីឲ្យសមត្ថកិច្ចស្វែងរកជនដៃដល់ទាំងអស់យកទៅដាក់ទោសនិងទាមទារសំណងជំងឺចិត្តចំនួន300,000 ដុល្លារបើតាមលិខិតពីរច្បាប់ដែល VOA ទទួលបាននារសៀលថ្ងៃអង្គារនេះមួយគឺលិខិតផ្ទេរសិទ្ធិរបស់កញ្ញាសារ៉េតសុផាធីដាពេជ្រកូនស្រីរបស់លោកសាស្ត្រាចារ្យសុយសារ៉េតទៅឲ្យលោកមេធាវីឈីសម្បត្តិដើម្បីធ្វើជាតំណាងរបស់លោកសុយសារ៉េតនិងលិខិតមួយច្បាប់ទៀតគឺជាពាក្យបណ្ដឹងរបស់លោកមេធាវីឈីសម្បត្តិជូនលោកជុនសុវណ្ណស្នងការនគរបាលរាជធានីភ្នំពេញដែលប្រឹងជន់បង្កមួយក្រុមដែលបានវាយប្រហារលើលោកសាស្ត្រាចារ្យសុយសារ៉េតលិខិតទាំងពីរចេញនៅថ្ងៃទី12ខែមីនាឆ្នាំ2018ដូចគ្នា
ក្នុងពាក្យបណ្ដឹងរបស់លោកឈីសម្បត្តិជូនលោកជួនសុវណ្ណមានយងវីដេអូនិងរូបថតមួយចំនួនដែលបានបង្ហាញពីសកម្មភាពរបស់ក្រុមជនបង្កប្រព្រឹត្តកាលពីថ្ងៃទី11ខែមីនាទៅលើលោកសុយសារ៉េតក្នុងពាក្យបណ្ដឹងនោះមានរៀបរាប់ពីសកម្មភាពផ្សេងៗចាប់តាំងពីមុនពេលកើតហេតុនិងក្រោយបញ្ចប់ការកើតហេតុនោះព្រមទាំងបានបញ្ជាក់ថាក្នុងវីដេអូនិងរូបថតទាំងនោះបានបង្ហាញថាក្រុមជនបង្កបានប្រព្រឹត្តអំពើប៉ុនប៉ងមនុស្សឃាតអំពើហិង្សាមានស្ថានទម្ងន់ទោសអំពើលួចនិងអំពើធ្វើឲ្យខូចខាតទ្រព្យសម្បត្តិរបស់អ្នកដទៃដោយចេតនាក្នុងបណ្ដឹងនោះក៏បានបញ្ជាក់ថាក្នុងការវាយប្រហារនោះអាចធ្វើឲ្យលោកសុយសារ៉េតប៉ះពាល់ដល់ជីវិតខូចខាតរថយន្តស្ទើរទាំងស្រុងព្រមទាំងបាត់បង់ទូរស័ព្ទដៃនិងកាបូបលុយដែលមានប្រាក់ប្រមាណជា7,000 ដុល្លារក្នុងពាក្យបណ្ដឹងដដែលនោះត្រូវបានសរសេរក្នុងន័យដើមថាសំណូមពរសុំស្រាវជ្រាវអំពីសាវតារបស់ក្រុមជនបង្កដើម្បីស្វែងរកចាប់ខ្លួនឲ្យមកទទួលខុសត្រូវចំពោះអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមច្បាប់ព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាសំទៀមទាសំណងជួសជុលការខូចខាតថ្លៃថ្នាំព្យាបាលការខាត់បងពេលវេលានិងសំណងជំងឺចិត្តសរុបចំនួន1200លានរៀល VOA មិនអាចតកតងសំការអធិប្បាយពីកូនស្រីក្រុមគ្រួសាររបស់លោកសាស្ត្រាចារ្យសុយសារ៉េតព្រមទាំងលោកមេធាវីឈីសម្បត្តិបានទេរហូតដល់ល្ងាចថ្ងៃអង្គារនេះចំណែកលោកជួនសុវណ្ណស្នងការនគរបាលរាជធានីភ្នំពេញមិនទទួលទូរស័ព្ទយ៉ាងណាក៏ដោយនៅថ្ងៃអង្គារនេះលោកជួនសុវណ្ណអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានចេញលិខិតមួយដោយអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមអនុវត្តច្បាប់និងបញ្ឈប់ជាបន្ទាន់នូវការប្រាអំពើហិង្សាទៅលើអ្នកបើកបរនិងយានយន្តលិខិតរបស់លោកជួនសុវណ្ណដដែលនោះបញ្ជាក់ថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ប្រជាពលរដ្ឋអាចចូលរួមចាប់ឃាត់និងប្រគល់ជូនសមត្ថកិច្ចដើម្បីអនុវត្តទៅតាមនីតិវិធីច្បាប់កាលពីថ្ងៃអាទិត្យកន្លងទៅលោកសុយសារ៉េតប្រធាននៃមហាវិទ្យាល័យសិល្បៈមនុស្សសាស្ត្រនិងភាសានិងជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យកម្ពុជាបានរងការវាយយ៉ាងដំណំទៅលើក្បាលនិងមុខរបស់លោកបណ្ដាលឲ្យឈាមស្រោចជោកជាំទៅលើខ្លួនបន្ទាប់ពីលោករងការចោទថាបានបង្កគ្រោះថ្នាក់ចរាចរណ៍និងបើករថក្រោយកើតហេតុភ្លាមៗលោកសុយសារ៉េតត្រូវបានក្រុមគ្រួសារបញ្ជូនទៅព្យាបាលក្នុងមន្ទីរពេទ្យ1នៅឯប្រទេសវៀតណាមចំណែកសមត្ថកិច្ចបានប្រកាសតាមចាប់ជនបង្កយកទៅផ្ដន្ទាទោសជាបន្តបន្ទាប់ប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានការរាយការណ៍ណាមួយពីការចាប់ខ្លួនជនដៃដល់ដែលប្រព្រឹត្តអំពើហិង្សាលើលោកសុយសារ៉េតបាននៅឡើយក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សនឹងការវិវត្តនៃសង្គមលើកឡើងថាការកើនឡើងនៃការវាយតប់របស់ក្រុមមនុស្សក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បានបង្ហាញពីការផុយស្រួយនៃសន្តិភាពក្នុងសង្គមខ្មែរនិងការបាត់បង់ជំនឿចិត្តលើប្រព័ន្ធយុត្តិធម៌ក្នុងប្រទេសកម្ពុជារាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA លោករដ្ឋមន្ត្រីជប៉ុនជំរុញឲ្យកូរ៉េខាងជើងគោរពការសន្យារបស់ខ្លួនចំពោះការបញ្ចប់កម្មវិធីនុយក្លេអ៊ែរពួកសាធារណរដ្ឋក្នុងសភាតំណាងរាស្ត្រអាមេរិកនិយាយថាគ្មានភស្តុតាងអំពីការជិតជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ទេជនស៊ីវិលនៅផ្នែកភាគខាងកើតនៃតំបន់ឃូតាប្រទេសសៀរីប្រឈមនឹងវាសនាស្រពិចស្រពិលលំដាប់តទៅនេះលោកឈឹមសមិទ្ធនិងលោកភីសុភាដាសូមជូនព័ត៌មានអន្តរជាតិលើកទី2សូមជ័យលោកទាំងពីរអរគុណលោករដ្ឋមន្ត្រីក្រសួងការពារប្រទេសសហរដ្ឋអាមេរិក James Mattis បានធ្វើដំណើរទៅដល់ទីក្រុងកាប៊ូលកាលពីព្រឹកថ្ងៃអង្គារនេះនៅក្នុងទស្សនកិច្ចមួយមិនបានប្រាប់ឲ្យគេដឹងជាមុនដែលអ្នកនាំពាក្យនៃប្រតិបត្តិការ Resolute Support ហៅថាជាការធ្វើដំណើរធម្មតាមួយដោយគ្មានរបៀបវារៈពិសេសទេលោក Tom Grisback អ្នកនាំពាក្យនៃអង្គការឧត្តមក្នុងប្រទេសនៅក្នុងទីក្រុងកាប៊ូលបាននិយាយថាលោក Mattis អញ្ជើញមកកាន់ប្រទេសអាហ្វហ្គានីស្ថានជាង 3-4 ដងក្នុងមួយឆ្នាំដូច្នេះនេះជាទស្សនកិច្ចមួយមានការកំណត់ជាធម្មតាលោកម៉ាទីសបានអញ្ជើញទៅកាន់ប្រទេសអាហ្វហ្គានីស្ថាននៅពេលមួយដែលមានកំណានគំនិតសង្កត់លើពួកតាលីបានអាហ្វហ្គានីស្ថានឲ្យមកកាន់តុចរចាគ្នានៅក្នុងសន្និសីទមួយកាលពីចុងខែមុនមានឈ្មោះថាដំណើរការក្រុងកាប៊ូលលោកប្រធានាធិបតីអាហ្វហ្គានីស្ថានអាសាហ្វហ្គានីបានលើកត្រដាងផែនការរបស់លោកសម្រាប់ឲ្យមានកិច្ចចរចាសន្តិភាពជាមួយពួកតាលីបានសន្និសីទនេះមានការចូលរួមពីសំណាក់ពួកតំណាងប្រទេសមភិ5ជាមួយនឹងសហរដ្ឋអាមេរិកនិងអង្គការឧត្តមផងដែរលូកានីបានស្នើផ្តល់ឲ្យពួកតាលីបាននៃការទទួលស្គាល់ខាងនយោបាយជួយដកឈ្មោះពួកគេចេញពីបញ្ជីទណ្ឌកម្មអន្តរជាតិផ្តល់លិខិតឆ្លងដែនការងារនិងការិយាល័យនយោបាយមួយនៅក្នុងទីក្រុងកាប៊ូលប្រសិនបើពួកគេបោះបង់ចោល
អំពើហិង្សាហើយមកកាន់តុកចរចាគ្នាពួកតាលីបានមិនទាន់បានឆែកតបជាផ្លូវការដល់សំណើនេះនៅឡើយទេនៅថ្ងៃអង្គារនេះនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនโซអាបេបានអំពាវនាវឲ្យប្រទេសកូរ៉េខាងជើងផ្គូផ្គងវោហារសាស្ត្រនាពេលថ្មីៗនេះរបស់ខ្លួនអំពីការលះបង់កម្មវិធីអាវុធនុយក្លេអ៊ែរជាមួយនឹងទង្វើជាក់ស្ដែងលោកស៊ិនโซអាបេបានស្នើដូច្នេះនៅក្នុងជំនួបមួយជាមួយនឹងប្រធានទីភ្នាក់ងារជាតិស៊ើបការសម្ងាត់កូរ៉េខាងត្បូងលោកស៊ូហ៊ុននៅក្នុងទីក្រុងតូក្យូលោកស៊ូហ៊ុននិងប្រធានការិយាល័យសន្តិសុខជាតិកូរ៉េខាងត្បូងលោកឈុងអ៊ុយយ៉ុងបានដឹកនាំគណៈប្រតិភូកូរ៉េខាងត្បូងទៅចូលរួមកិច្ចពិភាក្សាជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុននៅក្នុងទីក្រុងព្យុងយ៉ាងកាលពីសប្តាហ៍មុនលោកស៊ិនโซអាបេក៏បានបញ្ជាក់យ៉ាងច្បាស់ផងដែរថាលោកចង់ដោះស្រាយបញ្ហាដែលកូរ៉េខាងជើងបានចាប់ជំរិតជនជាតិជប៉ុនជាច្រើនអ្នកកាលពីទសវត្ស1970និងទសវត្ស1980ដើម្បីបណ្ដោះបណ្ដាអ្នកចារកម្មកូរ៉េខាងជើងប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីននិងប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានឯកភាពរៀបចំកិច្ចប្រជុំទ្វេភាគីដាច់ដោយឡែកពីគ្នាជាមួយនឹងលោកគីមជុងអ៊ុនដើម្បីពិភាក្សាអំពីការបញ្ចប់កម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រោយពីលោកគីមជុងអ៊ុនខ្លួនឯងបានសន្យាអំពីរឿងនេះលោកមុនជេអ៊ីននឹងជួបជាមួយនឹងលោកគីមជុងអ៊ុននៅខែមេសាខាងមុខនេះចំណែកឯលោកដូណាល់ត្រាំវិញនឹងជួបជាមួយនឹងលោកគីមជុងអ៊ុននៅចុងខែឧសភាខាងមុខនេះប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំអះអាងបង្ហាញថាគ្មានទោះពេកទេនៅក្រៅគណៈកម្មាធិការខាងការស៊ើបការសម្ងាត់របស់សភាតំណាងរាស្ត្រអាមេរិកបានសន្មតកាលពីថ្ងៃច័ន្ទថាប្រទេសរុស្ស៊ីបានធ្វើការវាយប្រហារតាមអ៊ីនធឺណិតលើស្ថាប័នយោបាយអាមេរិកនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016ក៏ប៉ុន្តែដោយគ្មានខុបខិតជាមួយក្រុមអ្នកឃោសនាបោះឆ្នោតឲ្យលោកត្រាំទេលោកត្រាំបានអបអរសាទរដល់សេចក្តីប្រកាសនេះជាមួយ tweet មួយសរសេរអក្សរធំចំណែកឯពួកប្រជាធិបតេយ្យវិញមានប្រតិកម្មជាមួយការរិះគន់ខ្លាំងខ្លាំងដោយនិយាយថាគណៈកម្មាធិការនេះដឹកនាំដោយពួកសាធារណរដ្ឋគ្មានជោគជ័យទេក្នុងការការពារសហរដ្ឋអាមេរិកដោយមិនបានធ្វើការស៊ើបអង្កេតដោយម៉ត់ចត់លោកត្រឹមបានសរសេរថានៅក្រោយធ្វើការស៊ើបអង្កេតស៊ីជម្រៅ14ខែមកគណៈកម្មាធិការខាងការស៊ើបការសម្ងាត់របស់សភាតំណាងរាស្ត្រអាមេរិកបានរកឃើញថាគ្មានភស្តុតាងអំពីការខុបខិតឬការសម្របសម្រួលរវាងក្រុមអ្នកឃោសនាបោះឆ្នោតឲ្យលោកត្រឹមនិងប្រទេសរុស្ស៊ីដើម្បីឲ្យមានឥទ្ធិពលលើការបោះឆ្នោតកាលពីឆ្នាំ2016ទីដោយលោកបាននិយាយជាថ្មីទៀតថាក្រុមអ្នកធ្វើការបោះឆ្នោតឲ្យលោកមិនបានធ្វើអ្វីខុសឆ្គងឡើយលោកសេណេស៊ីភីឡូស៊ីមានដឹកនាំក្រុមប្រជាធិបតេយ្យនៅក្នុងសភាតំណាងរាស្ត្រអាមេរិកបានមានប្រសាសន៍ថាចំណាត់ការនេះជាចំណាត់ការថ្មីៗបំផុតដោយពួកសាធារណរដ្ឋក្នុងសភាតំណាងរាស្ត្រអាមេរិកដើម្បីរៀបរៀងនិងជាតិជែកក្នុងការស៊ើបអង្កេតអំពីការជាតិជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016ជនស៊ីវិលនៅផ្នែកភាគខាងកើតតំបន់គូតាប្រទេសសេរីកំពុងប្រឈមនឹងវាសនាស្រពិចស្រពិលស្របពេលដែលរដ្ឋាភិបាលរបស់ប្រធានាធិបតីសេរីលោកបាសាអាឡាសាដនិងសម្ព័ន្ធមិត្តរបស់ខ្លួនកំពុងបន្តការគ្រប់គ្រងរបស់ខ្លួននៅក្នុងតំបន់នោះផ្នែកភាគខាងកើតតំបន់គូតាដែលជាតំបន់របស់ពួកឧទាមចងក្រោយបំផុតនៅក្នុងប្រទេសសេរីឥឡូវនេះស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលសេរីចំនួន 60% ហើយនេះបើតាមការបញ្ជាក់របស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអេនតូនីញ៉ូគូតេរេសប្រាប់ដល់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃច័ន្ទម្សិលមិញសកម្មជនសេរីនិងបុគ្គលិកជំនួយមនុស្សធម៌បានអំពាវនាវជារៀងរាល់ថ្ងៃឲ្យមានការបញ្ឈប់ការវាយប្រហារទៅលើតំបន់ដែលសម្បូរជនស៊ីវិលរស់នៅលោកសេរាម៉ាមូតអ្នកនាំពាក្យអង្គការ White Helmets នៅក្នុងផ្នែកភាគខាងកើតនៃតំបន់គូតាបានប្រាប់ VOA ថាមនុស្សជាច្រើនតាំងពីបុរសស្ត្រីនិងកូនក្មេងតូចៗកំពុងលាក់ខ្លួននៅកន្លែងរស់នៅបណ្ដោះអាសន្នក្រោមដីនៅក្នុងស្ថានភាពយ៉ាប់យ៉ឺនជាទីបំផុតផ្នែកភាគខាងកើតនៃតំបន់គូតាដែលជាផ្នែកមួយនៃតំបន់កសិកម្មដ៏ធំនៅជុំវិញរដ្ឋធានីដាម៉ាស់ប្រទេសសេរីនេះគឺគ្រប់គ្រងដោយក្រុមឧទាមប្រឆាំងរដ្ឋាភិបាលសេរីដែលគេស្គាល់ថាក្រុម Falek al-Rahman និងក្រុម Jais al-Islam
តំបន់នេះមានប្រជាជនជាង 390,000 នាក់រស់នៅសង្គ្រាមនៅក្នុងប្រទេសសៀរីឈានចូលដល់ឆ្នាំទី8ហើយនៅត្រឹមពាក់កណ្ដាលខែមីនានេះអង្គការ Syrian Observatory for Human Rights បានបញ្ជាក់ថាជនស៊ីវិលជាង 500,000 នាក់ត្រូវបានសម្លាប់នៅក្នុងរយៈពេល7ឆ្នាំកន្លងមកនេះក្នុងចំណោមនោះមនុស្សប្រហែល 85% ត្រូវបានសម្លាប់ដោយរដ្ឋាភិបាលសៀរីនិងពួកសកម្មប្រយុទ្ធដែលជាសម្ព័ន្ធមិត្តរបស់ខ្លួនខ្មែរអាមេរិកាំងមួយកំពុងតែប្រឹងប្រែងតស៊ូផ្លូវច្បាប់ឲ្យស្វាមីបានបន្តរស់នៅសហរដ្ឋអាមេរិកក្រោយរងការបណ្ដេញចេញដោយសារតែបានប្រព្រឹត្តអំពើខុសច្បាប់នៅសហរដ្ឋអាមេរិកកាលពីជាង16ឆ្នាំមុនលោកម៉ែនកឹមសេងនៃ VOA រាយការណ៍អំពីរឿងនេះបទបញ្ជាបដិអាសន្នរបស់តុលាការក្នុងរដ្ឋកាលីហ្វ័រញ៉ាកាលពីចុងឆ្នាំ2017បានជួយពន្យារការបញ្ជូនលោកកុសលឈឹមចេញពីសហរដ្ឋអាមេរិកហើយពេលនេះក្រុមគ្រួសាររបស់លោកកំពុងតែប្តឹងទាមទារឲ្យបើកសំណុំរឿងនេះឡើងវិញដើម្បីសុំសិទ្ធិបន្តរស់នៅអ្នកស្រីសាងហៀងប្រាក់ភរិយារបស់លោកកុសលឈឹមបានដាក់ពាក្យបណ្ដឹងទៅគណៈគ្រប់គ្រងបណ្ដឹងអូតូរបស់ជនអន្តោប្រវេសន៍និងប្រមូលសម្លេងគាំទ្រ So this is what our attorney filed for a motion to reopen his immigration case នេះគឺជាអ្វីដែលមេធាវីរបស់យើងបានដាក់ប្តឹងទៅគណៈគ្រប់គ្រងបណ្ដឹងអូតូឲ្យបើកសំណុំរឿងរបស់គាត់ឡើងវិញយើងកំពុងរង់ចាំការសម្រេចលោកកសលឈឹមបានជាប់ពន្ធនាគារ5ឆ្នាំកាលពីឆ្នាំ2001ដោយសារតែការប្រហិង្សាលើអតីតសង្សារពេលនេះកំហុសដែលលោកបានប្រព្រឹត្តកាលពី16ឆ្នាំមុនបានតាមមករកលោកវិញលោកត្រូវប៉ូលីសអន្តោប្រវេសន៍ចាប់ខ្លួនកាលពីថ្ងៃទី2ខែតុលាឆ្នាំ2017ពេលកំពុងរៀបចំចាកចេញពីផ្ទះទៅធ្វើការនៅពេលព្រឹកព្រលឹមហើយក្រុងបញ្ជូនចេញទៅកម្ពុជានៅថ្ងៃទី18ខែធ្នូឆ្នាំមុនប៉ុន្តែគម្រោងនេះត្រូវអាក់ខានវិញបន្ទាប់ពីមានបទបញ្ជារបស់តុលាការរដ្ឋកាលីហ្វ័រញ៉ាឲ្យផ្អាកសិនតាមបណ្ដឹងរបស់ក្រុមការពារសិទ្ធិពលរដ្ឋដែលចោទថាការចាប់ខ្លួនមួយចំនួនធ្វើឡើងដោយមិនស្របតាមនីតិវិធីក្រុមគ្រួសារលោកកុសលឈឹមបានមកដល់សហរដ្ឋអាមេរិកនៅឆ្នាំ1983ពេលដែលកុសលមានអាយុ8ឆ្នាំប៉ុន្តែមិនបានចូលសញ្ជាតិអាមេរិកាំងទេក្រុមគ្រួសារបានទិញផ្ទះមួយនៅទីក្រុង Stafford រដ្ឋ Virginia កាលពី2ឆ្នាំមុនដើម្បីសម្រេចក្តីសុបិនអាមេរិកាំងរបស់គាត់ហើយបានប្រមូលបងប្អូននិងម្ដាយមកនៅជុំគ្នាក្រុមគ្រួសាររំពឹងថាបន្ទុកដែលកុសលត្រូវរ៉ាប់រងដោយរួមទាំងបញ្ហាសុខភាពរបស់ម្ដាយនឹងអាចធ្វើឲ្យគណៈគ្រប់គ្រងបណ្ដឹងអន្តោរបស់ជនអន្តោប្រវេសន៍សម្រេចឲ្យបើកសំណុំរឿងរបស់គាត់ឡើងវិញអ្នកស្រីមួយគ្រួចជាម្ដាយបានបញ្ជាក់ថាការបញ្ជូនកុសលចេញនឹងបង្កការលំបាកដល់ក្រុមគ្រួសារតែមិនយល់ខ្ញុំមកម៉ាម៉ាបានមានកូនមួយអូនបងនឹងបានជួយតែនឹងដែរមកណាមកជុំម្នៃស្រាប់នឹងអ៊ំអូនរឿងកូននេះជូនអ្នកស្រីមួយគ្រួចមានជំងឺទុនស្វិតសាច់ដុំដែលមានសុខភាពធ្លាក់ចុះជាលំដាប់ញៀនខ្ញុំរងថ្ងៃខ្ញុំញៀនមកណាស់ញ៉ឹងនឹងណាស់នឹងអូនលេខមិនអាចគេនៅនេះញូវអត់មានមកអូនជុំពោះញៀនចោះពោះខ្ញុំមកណាស់ទេញូប្រទេសកម្ពុជាបានគ្រងទទួលយកពលរដ្ឋរបស់ខ្លួនដែលបានប្រព្រឹត្តខុសច្បាប់សហរដ្ឋអាមេរិកចំនួន70នាក់កាលពីខែធ្នូនៅពេលនេះកុសលកំពុងតែត្រូវឃុំខ្លួននៅមន្ទីរឃុំឃាំង Farmville Detention Center ក្នុងរដ្ឋ Virginia ហើយក្រុមគ្រួសារអាចទៅជួបបាន1ម៉ោងនៅចុងសប្តាហ៍មុនពេលចាប់ខ្លួនកុសលគឺជាអ្នកបច្ចេកទេសខាងម៉ាស៊ីនត្រជាក់និងជាប្រភពចំណូលចិញ្ចឹមក្រុមគ្រួសារនៅពេលនេះផលវិបាកបានប៉ះពាល់គ្រួសារដោយសារអ្នកស្រីសាហៀប្រាក់ត្រូវធ្វើការធ្វើដងដោយត្រូវបែងចែកពេលវេលារវាងការងារនៅមន្ទីរពេទ្យនាពេលយប់និងជាគ្រូបង្រៀននៅពេលថ្ងៃហើយត្រូវមើលថែកូនតូចនិងម្ដាយក្មេកដែលមានជំងឺបន្ថែមពីនេះគឺត្រូវរត់ការក្រដាសស្នាមតុលាការនិងតម្លៃជួលមេធាវីដ៏ថ្លៃនាងកឹមសរដែលត្រូវជាប្អូនថ្លៃបានបញ្ជាក់ថាអត់គាត់គឺពិតជាពិបាកណាស់ជីវភាពពួកយើងនឹងពិបាកខ្លាំងខ្ញុំមិនដឹងថាយើងនឹងត្រូវធ្វើយ៉ាងម៉េចទៀតទេយើងអាចខំប្រឹងប៉ុន្តែយើងត្រូវការគាត់ឲ្យនៅជាមួយយើងជាពិសេសកូនក្មួយរបស់គាត់នឹងការមើលថែផ្ទះនេះកុសលមានកូនស្រីមួយអាយុទៅតែ2ឆ្នាំជាមួយនឹងអ្នកស្រីសាហៀប្រាក់និងកូន2នាក់ជាមួយនឹងប្រពន្ធមុនអ្នកស្រីសាងហៀងប្រាក់បញ្ជាក់ថា
បន្ទាប់ពីចេញពីពន្ធនាគារក្នុងឆ្នាំ2007រហូតមកកុសលឈឹមមិនដែលមានប្រព្រឹត្តអ្វីខុសទៀតទេហើយគាត់តែងតែធ្វើការងារនៅក្នុងសហគមន៍ពួកគាត់មកដល់ធ្វើបាបខ្ញុំអីផងពួកយើងគាត់ពេលខ្ញុំរៀននៅ Boston like គាត់ជួយខ្ញុំ you know គាត់ធ្វើការពួកយើងអត់នៅជាមួយគ្នាខ្ញុំរៀននៅ Boston ហើយគាត់នៅ Virginia ហើយគាត់ជួយប្រាក់កាអី you know គាត់មិនដែលធ្វើបាបខ្ញុំទេហើយពួកយើងនៅជាមួយគ្នា like ខ្ញុំនៅ Boston មក3 4ឆ្នាំទៅខ្ញុំរៀនចប់បានពួកយើងបានជួបជុំគ្នានៅជាមួយគ្នា Yeah គាត់មិនអក្រក់អ្នកជិតខាងក៏ចូលរួមគ្រប់គ្រងដែរដោយបានសរសេរលិខិតទៅសមាជិកព្រឹទ្ធសភាប្រចាំរដ្ឋអ្នកស្រី Ellie Conley បានបញ្ជាក់ថា He has shown us and everyone all of our neighbors great compassion and friendship គាត់បង្ហាញនៅក្តីមេត្តាករុណានិងមិត្តភាពដល់យើងគ្រប់គ្នានិងអ្នកជិតខាងគាត់ត្រូវត្រង់គ្រួសារគាត់ស្រឡាញ់ប្រពន្ធកូននិងក្រុមគ្រួសារយើងនឹងខកចិត្តបើគាត់មិនអាចមកផ្ទះវិញបានទេនោះរីឯអ្នកស្រី Jerry Stephen ដែលនៅផ្ទះទល់មុខបានបន្ថែមថា Well I think we'll be losing a good citizen someone that's willing to come in and abide ខ្ញុំគិតថាយើងនឹងបាត់ពលរដ្ឋល្អម្នាក់គាត់ចូលមកនៅហើយគោរពតាមស្តង់ដារសហគមន៍របស់យើងនិងរដ្ឋធម្មនុញ្ញប្រទេសវាជាការបាត់បង់សម្រាប់ពួកយើងហើយសម្រាប់គ្រួសាររបស់គាត់ថាតើត្រូវដោះស្រាយរឿងនេះយ៉ាងណាអ្វីដែលពួកគេជួបប្រទះគឺពិតជាពិបាកណាស់តើពួកគេអាចរស់នៅបានដូចម្តេចទៅអ្នកស្រី Mary Stanford ដែលជាអ្នកជិតខាងម្នាក់ទៀតក៏បានសម្ដែងការគាំទ្រ I have a feel heartbroken I really would you know ខ្ញុំខូចចិត្តណាស់ខ្ញុំមានអារម្មណ៍ក្តុកក្តួលដោយសារគាត់ជាមនុស្សល្អខ្ញុំបានស្រន់រាល់ពេលព្រឹកព្រលឹមសូមឲ្យព្រះជាម្ចាស់ជួយឲ្យគាត់បានស្នាក់នៅជាមួយនឹងក្រុមគ្រួសារខ្ញុំនឹងខ្លោចផ្សាក្នុងចិត្តបើសិនជាគេបញ្ជូនគាត់ទៅស្រុកខ្មែរតើគាត់អាចធ្វើអ្វីបានតើគាត់ត្រូវទៅទីណាគ្រួសារគាត់នៅទីនេះទាំងអស់គាត់មានប្រពន្ធកូនម្ដាយនិងបងប្អូនពួកគេនៅទីនេះទាំងអស់ដូច្នេះគាត់ត្រូវតែនៅទីនេះក្រុមគ្រួសារនៅតែរក្សាក្តីសង្ឃឹមថាអាចនឹងឈ្នះក្តីនេះឡើងវិញព្រោះការបណ្ដឹងចេញនេះមិនយុត្តិធម៌ទេដោយសារតែកុសលបានកែប្រែហើយបានចូលរួមធ្វើកិច្ចការសហគមន៍យ៉ាងសកម្មបើសិនជាបរាជ័យក្នុងការទៀមទាត់តាមផ្លូវតុលាការគឺអ្នកស្រីនឹងត្រូវរើទៅនៅប្រទេសកម្ពុជាវិញដែរមានន័យថាបើគាត់គេបញ្ជូនទៅស្រុកខ្មែរមានន័យថាខ្ញុំនឹងកូនខ្ញុំប្រហែលទៅតាមដែរហើយយ៉ាពួកយើងអត់ចង់បែកបាក់គ្នាគ្រួសារប៉ុន្តែសម្រាប់អ្នកស្រីមួយគ្រួសារជាម្ដាយគឺមិនអាចផ្លាស់ប្ដូរទៅកម្ពុជាវិញទេដោយសារតែស្ថានភាពសុខភាពអញ្ចឹងខ្ញុំគ្រាន់តែទៅមើលកូនតើបានខ្ញុំទៅណាខ្ញុំមានន័យណាមើលខ្លួនហ្នឹងខ្ញុំមួយថ្ងៃកាន់មួយថ្ងៃកោថ្ងៃនោះឆ្នាំហ្នឹងខ្ញុំមកលេងឆ្នាំខ្ញុំលេងអីនោះខ្ញុំលេងឆ្នាំខ្ញុំលេងមកអបលេងមិនបានក្រុមគ្រួសារកំពុងតែធ្វើយុទ្ធនាការតាមអ៊ីនធឺណិតដើម្បីរៃអង្គាប្រាក់សម្រាប់បងថ្លៃមេធាវីការពាររាជការពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA លោកអ្នកទើបតែបានស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនកឹមសេងនៃ VOA ស្ដីពីក្រុមគ្រួសារខ្មែរអាមេរិកប្រឹងប្រែងតស៊ូផ្លូវច្បាប់ដើម្បីឲ្យស្វាមីបានបន្តរស់នៅសហរដ្ឋអាមេរិកក្រោយពីទទួលបានដីកាបញ្ជូនចេញទៅកម្ពុជាវិញលោកអ្នកក៏អាចទស្សនាសេចក្តីរាយការណ៍នេះជាវីដេអូផងដែរដោយចូលទៅអាស័យដ្ឋានរបស់ VOA គឺ khmer.voanews.com សូមអរគុណលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmer.voanews.com ដៃគូពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកនានាកំពុងរិះគន់ពន្ធដែលស្នើឡើងដោយរដ្ឋបាលលោក Trump លើការនាំចូលដែកថែបនិងអាលុយមីញ៉ូមមកលក់នៅសហរដ្ឋអាមេរិកអ្នកវិភាគជាច្រើននិយាយថាស្ថានភាពនេះអាចនាំឲ្យកើតសង្គ្រាមពាណិជ្ជកម្មថ្មីមួយដែលអាចប៉ះពាល់ប្រទេសកំពុងអភិវឌ្ឍនិងប្រទេសដែលមានសេដ្ឋកិច្ចធំធំជាច្រើនលោក Henry Richwell នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងឡុងចក្រភពអង់គ្លេសលោកចាបចត្រាសូមជូនសេចក្តីប្រែសម្រួលក្នុងយុទ្ធនាការឃោសនាសម្រាប់តំណែងប្រធានាធិបតីលោក Donald Trump បានសន្យាការពារវិស័យឧស្សាហកម្មរបស់សហរដ្ឋអាមេរិកដែលលោកបាននិយាយថា
ឧស្សាហកម្មអាមេរិកត្រូវបានបំផ្លាញដោយផលិតផលថោកថោកនាំចូលពីបរទេសខណៈដែលរដ្ឋបាលលោកត្រាំរៀបចំធ្វើតាមការសន្យានេះដៃគូពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកសច្ចាថានឹងសងសឹកវិញការនាំចេញអាលុយមីញ៉ូមរបស់ប្រទេសចិនបានកើនឡើងច្រើនជាង 25% ក្នុង2ខែដំបូងនៃឆ្នាំ2018នេះរដ្ឋាភិបាលទីក្រុងប៉េកាំងបានប្រមានបន្ថែមពន្ធថ្មីលើទំនិញនាំចូលរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីថ្លែងថាជុងហ្វាងយីបិចាងសូឈូចិនដងហេបីយ៉ាដាហ្វៃវានឹងប៉ះពាល់ដល់ភាគីទាំងពីរហើយប្រទេសចិនប្រកាសជានឹងធ្វើការឆ្លើយតបដែលចាំបាច់និងសមហេតុផលប្រទេសក្នុងទ្វីបអឺរ៉ុបក៏បានប្រមានដាក់វិធានការតទល់សម្ដៅលើការនាំចេញទំនិញអាមេរិកផងដែរលោកស្រីស៊ីសេលីម៉ាមស្ទ័មស្នងការទទួលបន្ទុកពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបថ្លែងថា On the list there are steel products, there are industrial products and there are agricultural products ផលិតផលដែកថែបដែលរាប់បញ្ចូលផលិតផលឧស្សាហកម្មនិងផលិតផលកសិកម្មហើយប្រភេទស្រាវីស្គីបើបានមួយចំនួនក៏ដូចជាផលិតផលផ្សេងផ្សេងទៀតដូចជាបើធ្វើពីសណ្ដែកដីផ្លែ cranberries ទឹកក្រូចច្របាច់គឺពិតជាថិតក្នុងបញ្ជីដំឡើងពន្ធនេះលោកប្រធានាធិបតីត្រាំអះអាងថាឧស្សាហកម្មដែកថែបនិងអាលុយមីញ៉ូមរបស់សហរដ្ឋអាមេរិកមានសារៈសំខាន់សម្រាប់វិស័យការពារជាតិដូច្នេះហើយពន្ធទាំងឡាយលើទំនិញទាំងនេះគឺចាំបាច់ដើម្បីការពារសន្តិសុខជាតិអ្នកវិភាគលោកសាស្ត្រាចារ្យ Ken Setlin និយាយថាអង្គការពាណិជ្ជកម្មពិភពលោក WTO អាចជួបប្រទះនឹងការសម្រេចចិត្តដ៏ពិបាកមួយ WTO rule judges might say that in fact under the national security exemption it's okay if the US does thatAnd if that happens then the whole system ពាណិជ្ជកម្មពិភពលោកនិយាយថាសហរដ្ឋអាមេរិកអាចដំឡើងពន្ធបានក្នុងលក្ខខណ្ឌលើកលែងឬករណីសន្តិសុខជាតិហើយបើរឿងនេះកើតឡើងប្រព័ន្ធរបស់អង្គការទាំងមូលគឺត្រូវខូចខាតពីព្រោះសំខាន់អ្នកអាចធ្វើអ្វីក៏បានដែរក្រោមហេតុផលសន្តិសុខជាតិលោកសាស្ត្រាចារ្យសេតលិននិយាយថាប្រទេសកំពុងអភិវឌ្ឍជាច្រើនបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកក្នុងឆ្នាំ1994ដោយយល់ថាពន្ធនាំចូលរបស់សហរដ្ឋអាមេរិកមានការកំណត់តឹងរឹងអំពីការដំឡើងពន្ធដែលគេហៅថាពន្ធមានកំណត់ព្រំដែន Some countries liked some of these agreements, some countries didn't like some of these agreements. You accepted things that you would never have done ordinarily in order to get a certain concession. And one of the main ប្រទេសខ្លះពេញចិត្តនឹងកិច្ចព្រមព្រៀងទាំងនេះប្រទេសខ្លះទៀតមិនពេញចិត្តផ្នែកមួយចំនួននៃកិច្ចព្រមព្រៀងទាំងនោះអ្នកព្រមទទួលយកអ្វីដែលអ្នកមិនចង់ធ្វើដើម្បីទទួលបានសម្បត្តិអ្វីមួយហើយសម្បត្តិមួយក្នុងចំណោមសម្បត្តិផ្សេងទៀតគឺពន្ធរបស់សហរដ្ឋអាមេរិកដែលកំណត់ព្រំដែនក្នុងអត្រាដែលទាបសមរម្យមួយហើយនេះជាលក្ខខណ្ឌព្រមព្រៀងគ្នាក្នុងឆ្នាំ1994ដូច្នេះឥឡូវនេះ25ឆ្នាំក្រោយមកប្រសិនបើសហរដ្ឋអាមេរិកអាចលុបបំបាត់ការកំណត់ព្រំដែនពន្ធនេះយ៉ាងងាយស្រួលវាពិតជាមានបញ្ហាធ្ងន់ធ្ងរណាស់ប្រទេសក្នុងទ្វីបអឺរ៉ុបនិយាយថាគេកំពុងសម្របសម្រួលការខំប្រឹងប្រែងមួយជាមួយប្រទេសដទៃទៀតក្នុងពិភពលោកដើម្បីត្រៀមខ្លួនប្រឈមនឹងពន្ធរបស់សហរដ្ឋអាមេរិកស្រមោលនៃសង្គ្រាមពាណិជ្ជកម្មកំពុងមិចឡើងហើយគ្រប់គ្នាខ្លាចថានឹងមានការខាតបង់សេដ្ឋកិច្ចចំពោះគ្រប់ភាគីទាំងអស់ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកគណៈប្រតិភូមួយមកពីសាជីវកម្ម Millennium Challenge Corporation ឬ MCC របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានទៅបំពេញទស្សនកិច្ចប្រទេសលេសូថូកាលពីពេលថ្មីៗនេះដើម្បីពិភាក្សាការអភិវឌ្ឍនៃកម្មវិធី MCC លើកទី2ដើម្បីកាត់បន្ថយភាពក្រីក្រហើយនឹងធ្វើឲ្យប្រសើរឡើងនៃការរីកលូតលាស់សេដ្ឋកិច្ចក្នុងភាពជាដៃគូជាមួយរដ្ឋាភិបាលលេសូថូក្នុងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូសហរដ្ឋអាមេរិកនោះដើម្បីចាប់ផ្ដើមឡើងវិញនៃកម្មវិធី MCC លើកទី2គណៈប្រតិភូបានជួបជាមួយពួកមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់លេសូថូមេដឹកនាំគណៈបកនយោបាយអង្គការសង្គមស៊ីវិលនិងផ្នែកឯកជនដើម្បីពិភាក្សារបៀបដោះស្រាយរបស់កម្មវិធី MCC ដល់ភាពជាដៃគូរបស់ប្រទេសនោះហើយនឹងដំណើរការអភិវឌ្ឍកម្មវិធីនោះឲ្យមានដំណើរការទៅមុខការប្រើប្រាស់វិធីដោះស្រាយនេះឆ្លុះបញ្ចាំងនៅអធិភាពរបស់ប្រទេសនោះកម្មវិធី MCC ផ្ដល់ការជួយឧបត្ថម្ភមានកម្រិតដល់ប្រទេសកំពុងអភិវឌ្ឍដែលធ្វើទៅតាមបទដ្ឋានសម្រាប់អភិបាលកិច្ចល្អចាប់តាំងពីការប្រយុទ្ធប្រឆាំងអំពើពុករលួយដល់ការគោរពសិទ្ធិតាមបែបប្រជាធិបតេយ្យការធ្វើជាមួយដៃគូក្នុងមូលដ្ឋានកម្មវិធី MCC ដោះស្រាយបញ្ហាបន្ទាន់បំផុតខ្លះដែលប្រទេសកំពុងអភិវឌ្ឍជួបប្រទះដូចជាការប្រើប្រាស់អគ្គិសនីទឹកស្អាតសិទ្ធិគ្រប់គ្រងដីធ្លីនិងផ្លូវថ្នល់លោកកយេគីមអនុប្រធានកម្មវិធីនោះបាននិយាយថា
ការសម្រេចដោយគណៈកម្មការនយោបាយរបស់កម្ពុជា MCC ដើម្បីជ្រើសរើសប្រទេសលេសូថូឡើងវិញជាការទទួលស្គាល់ពីសកម្មភាពរបស់រដ្ឋាភិបាលលេសូថូដើម្បីដោះស្រាយការបារម្ភលើនីតិរដ្ឋដែលកំពុងបន្តមានឡើងរបស់កម្ពុជា MCC រួមទាំងការអនុវត្តអនុសាសន៍សហគមន៍អភិវឌ្ឍតំបន់អាហ្វ្រិកខាងត្បូងការបដិញ្ញារបស់រដ្ឋាភិបាលលេសូថូដល់នីតិរដ្ឋការទទួលខុសត្រូវនិងការវិនិយោគទុនដល់ពលរដ្ឋរបស់ខ្លួននៅតែមានសារៈសំខាន់នៅពេលដែលយើងធ្វើការឆ្ពោះទៅកាន់គោលដៅរួមរបស់យើងដើម្បីកាត់បន្ថយភាពក្រីក្រតាមរយៈការរីកលូតលាស់សេដ្ឋកិច្ចនេះលោកស្រី Rebecca E. Gonzalez ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសលេសូថូបានមានប្រសាសន៍ថាអតិពលជីវវិជ្ជមាននៃកម្មវិធីលើកដំបូងរបស់ MCC ជាសេចក្តីថ្លែងអះអាងមួយដល់កិច្ចសហការយ៉ាងខ្លាំងរវាងសហរដ្ឋអាមេរិកនិងប្រទេសលេសូថូហើយយើងរងចាំមើលការបដិញ្ញាបន្តទៀតរបស់រដ្ឋាភិបាលលេសូថូលើការវិនិយោគពីដំបូងនេះក្នុងពេលដែលយើងស្ថាបនាភាពជាដៃគូនៃការទទួលខុសត្រូវរួមយើងនៅតែតាំងចិត្តគាំទ្រប្រទេសលេសូថូនៅពេលដែលប្រទេសនេះអនុវត្តដំណើរការនៃកំណែទម្រង់ថ្នាក់ជាតិដោយរួមបញ្ចូលភាគីទាំងអស់ប្រកបដោយតម្លាភាពនិងទូលំទូលាយដែលជាការសំខាន់ក្នុងការធ្វើឲ្យសម្រេចនៃការរីកលូតលាស់សេដ្ឋកិច្ចប្រកបដោយចីរភាពហើយនិងស្ថិរភាពយូរអង្វែងលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាមួយដែលឆ្លុះបញ្ចាំងទស្សនៈរដ្ឋាភិបាលសហរដ្ឋអាមេរិកអរលោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ថ្មីៗពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកលំដាប់តទៅនេះលោកឈឹមសុមេតសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជ័យលោកអរគុណប្រទេសកម្ពុជាកំពុងជំរុញឲ្យមានច្បាប់ថ្មីមួយដើម្បីទាក់ទាញវិនិយោគិនបរទេសឲ្យមកធ្វើការបណ្ដាក់ទុនលើផ្នែកកាស៊ីណូដែលកំពុងតែរីកចម្រើនរបស់ខ្លួនដែលករណីនេះអាចជំរុញឲ្យប្រទេសកម្ពុជាក្លាយទៅជាមជ្ឈមណ្ឌលល្បែងដ៏សំខាន់មួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍សំណើច្បាប់ដែលរំពឹងថានឹងត្រូវបានអនុម័តនៅក្រោយការបោះឆ្នោតថ្នាក់ជាតិក្នុងខែកក្កដាឆ្នាំ2018ខាងមុខនេះត្រូវបានពីងឡើងអស់រយៈពេល3ឆ្នាំហើយប្រសិនបើត្រូវបានអនុម័តច្បាប់នេះនឹងគ្រប់គ្រងលើឧស្សាហកម្មកាស៊ីណូដែលនាបច្ចុប្បន្ននេះបានរកប្រាក់ចំណូលពន្ធឲ្យរដ្ឋាភិបាលខ្មែរជិត50លានដុល្លារអាមេរិកមន្ត្រីរដ្ឋាភិបាលខ្មែរបាននិយាយថារដ្ឋាភិបាលគ្រោងនឹងកំណត់អត្រាពន្ធសម្រាប់ការលេងល្បែងនៅក្នុងកាស៊ីណូចន្លោះពី4ទៅ5%ដើម្បីឲ្យស៊ីមេត្រីគ្នាជាមួយនឹងកាស៊ីណូនានានៅក្នុងតំបន់ដូចជាកាស៊ីណូនៅក្នុងប្រទេសសិង្ហបុរីជាដើមសិទ្ធិមានមិនបានបន្ទោសប្រទេសរុស្ស៊ីទេអំពីការបំពុលអតីតនាយកទាហានផ្នែកស៊ើបការណ៍សម្ងាត់រុស្ស៊ីម្នាក់ដែលជាភ្នាក់ងារសម្ងាត់ធ្វើការឲ្យសេវាកម្មស៊ើបការណ៍សម្ងាត់នៃប្រទេសអង់គ្លេសដែរនោះអ្នកស្រី Sarah Huckabee Sanders អ្នកនាំពាក្យសិទ្ធិមានបាននិយាយប្រាប់ពួកអ្នកកសាទកាលពីថ្ងៃច័ន្ទថាការប្រើប្រាស់សារធាតុបំផ្លាញប្រព័ន្ធសរសៃប្រសាទនាំឲ្យមនុស្សស្លាប់ប្រឆាំងនឹងពលរដ្ឋអង់គ្លេសនៅលើដែនដីអង់គ្លេសជាការនាំឲ្យខឹងសម្បារខ្លាំងការវាយប្រហារនេះជាការមិនប្រុងប្រយ័ត្នគ្មានរើសមុខគ្មានការទទួលខុសត្រូវទេយើងថ្កោលទោសការនេះហើយសូមសម្ដែងសមានចិត្តរបស់យើងដល់ពួកជនរងគ្រោះនិងគ្រួសារពួកគេនិងគ្រប់គ្រងរបស់នឹងការគ្រប់គ្រងរបស់យើងដល់រដ្ឋាភិបាលអង់គ្លេសផងដែរការផ្ទុះមួយបានបំផ្លាញរថយន្តជាច្រើនគ្រឿងដែលស្ថិតនៅក្នុងក្បួនរថយន្តរបស់នាយករដ្ឋមន្ត្រីប៉ាឡេស្ទីនលោករ៉ាមីហាំដាឡានៅពេលដែលលោកធ្វើដំណើរបំពេញទស្សនកិច្ចដល់កម្រទៅកាន់តំបន់កាហ្សាស្ទ្រីបកាប់ទុនេះបានកាត់មានឡើងបន្ទាប់ពីក្បួនរថយន្តនេះបានឆ្លងចូលទៅក្នុងផ្នែកភីកខាងជើងនៃតំបន់កាហ្សាដែលគ្រប់គ្រងដោយក្រុមសកម្មប្រយុទ្ធហាម៉ាស់លោករ៉ាមីហាំដាឡាមិនបានរងរបួសអ្វីទេហើយភ្លាមៗក្រោយមកលោកបានចូលរួមក្នុងពិធីសម្ពោធរោងចក្រផលិតលូមួយកន្លែងគណៈបកហ្វាតារបស់លោកបានបញ្ជាក់ថាពួកហាម៉ាស់ជាអ្នកទទួលខុសត្រូវចំពោះការបំផ្ទុះក្របបែកនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កំពុងរៀបរៀងក្រុមហ៊ុន Broadcom ដែលមានមូលដ្ឋាននៅក្នុងប្រទេសសិង្ហបុរីនិងជាក្រុមហ៊ុនផលិត microchip និង chip សម្រាប់ទូរស័ព្ទ smartphone ថាបាន
គ្រប់គ្រងពីលើក្រុមហ៊ុន Qualcomm របស់សហរដ្ឋអាមេរិកលោកត្រាំបានលើកឡើងពីហេតុផលសន្តិសុខសម្រាប់ការបញ្ឈប់ការគ្រប់គ្រងរបស់ក្រុមហ៊ុននេះបន្ទាប់ពីលោកបានទទួលបានអនុសាសន៍ពីគណៈកម្មាធិការទទួលបន្ទុកកិច្ចការវិនិយោគបរទេសនៅក្នុងសហរដ្ឋអាមេរិកនៃក្រសួងហិរញ្ញវត្ថុអាមេរិកមកកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយអាចទស្សនាជាវីដេអូឡើងវិញតាមរយៈ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពី 5:00 ដល់ 5:30 នាទី